កាលពីមុនខ្ញុំធ្លាប់បានធ្វើវីដេអូមួយតាក់ទងជាមួយនឹងការសប្បាយចាយវាយហួសហេតុសម្រាប់យុវវ័យកាលនោះមានបងប្អូនយើងច្រើនចូលមក comment យល់ស្របជាមួយនឹងខ្ញុំហើយខ្ញុំចាំមិនភ្លេចទេមានបងម្នាក់គាត់ចូលមក comment ថាកុំហក់លោតតាមសង្គមពីព្រោះនៅពេលដែលដួលគ្មាននរណាហុចដៃមកជួយយើងទេតាមពិតជាក់ស្ដែងតែម្ដងការដែលយើងសប្បាយចាយវាយវាមិនមែនជាជំរើសដែលខុសទេក៏ប៉ុន្តែអ្វីដែលខុសនោះគឺយើងហក់លោតតាមគេជ្រុលដេញតាម trend សង្គមជ្រុលអាចនិយាយបានថាមួយសប្តាហ៍សប្បាយពេលរាត្រី3ទៅ4ដងដោយភ្លេចមើលពីលទ្ធភាពពិតប្រាកដហើយមិនបានត្រៀមខ្លួននៅពេលដែលយើងដួលវីដេអូដែលបងប្អូនកំពុងតែទស្សនានេះនៅក្នុងកម្មវិធីការសម្រេចចិត្តឆ្លាតវៃដែលនាំមកជូនដោយក្រុមហ៊ុន Royal Group Life Insurance ដែលចាក់ផ្សាយរៀងរាល់ថ្ងៃព្រហស្បតិ៍ម៉ោង7យប់កលេចមកកាន់ប្រធានបទយើងវិញអ្វីដែលខ្ញុំចង់លើកឡើងគឺតាក់ទងជាមួយនឹងយុវវ័យអាចនិយាយបានថាវ័យក្រោម30ឆ្នាំតាមពិតទៅដូចខ្ញុំបានលើកឡើងការសប្បាយចាយវាយដើរលេងអត់ខុសទេខ្ញុំក៏ចេះដែរចេះចាយចេះសប្បាយដូចតែបងប្អូនចឹងក៏ប៉ុន្តែអ្វីដែលយើងខុសនោះគឺមិនបានសិក្សាស្វែងយល់ពីខ្លួនឯងនិងចេះតែតាមគេជ្រុលពេកត្រឡប់មកវិញអ្វីដែលយើងគួរតែធ្វើនោះគឺត្រូវខិតខំប្រឹងប្រែងទាន់ខ្លួននៅក្មេងមានកម្លាំងក៏ប៉ុន្តែមិនដាក់សម្ពាធខ្លួនឯងជ្រុលដឹងថាអ្វីគួរអ្វីមិនគួរនិងកម្លាំងយើងទៅបានប៉ុណ្ណាត្រូវចេះទុកដាក់ចិនសំចៃថែរក្សាសុខភាពគិតពីអនាគតហើយមួយវិញទៀតសំខាន់មែនតើកុំចេះតែគិតថាខ្លួនឯងងយនៅក្មេងណាកុំទាន់គិតពីអនាគតអីតាមពិតទៅបើអ្នកទាំងអស់គ្នាកំពុងតែមានអារម្មណ៍គិតថាខ្លួនឯងនៅក្មេងមិនទាន់ហ៊ានចាប់ផ្ដើមអីឬក៏មិនដែលគិតពីអនាគតណាត្រូវសម័យត្រឡប់ទៅវិញកាលពី10ឆ្នាំមុនអញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជាមានអារម្មណ៍ថាពេលវេលាដើរលឿនមែនតើហើយនៅក្នុងវីដេអូមួយនេះខ្ញុំចង់ឲ្យយុវវ័យយើងគិតទៅលើរឿងមួយដែលយុវវ័យស្រុកគេគឺតែងតែធ្វើនោះគឺការគិតអំពីធានារ៉ាប់រងតាមពិតទៅផ្នត់គំនិតយើងទាំងអស់គ្នានៅពេលដែលនិយាយអំពីធានារ៉ាប់រងតែងតែគិតដល់រឿងអពមង្គលគិតដល់រឿងឈឺថ្កាត់គ្រោះថ្នាក់ជាដើមអញ្ចឹងទៅក៏ប៉ុន្តែនៅពេលដែលខ្ញុំបានសិក្សាស្វែងយល់អំពីប្រព័ន្ធហិរញ្ញវត្ថុរួចមកខ្ញុំគិតថាធានារ៉ាប់រងមិនមែនជារឿងអពមង្គលទេក៏ប៉ុន្តែគឺជារនាំងការពារដ៏រឹងមាំហើយការដែលយើងជ្រើសរើសយកក្រុមហ៊ុនធានារ៉ាប់រងដូចយើងមានផែនការការពារប្រព័ន្ធហិរញ្ញវត្ថុផងដែរដែលនេះគឺជាជំរើសរបស់យុវវ័យដែលមានភាពឆ្លាតវៃនិងមានទំនួលខុសត្រូវកុំរងចាំរហូតដល់ហួសពេលឬមានបញ្ហាទៅស្ដាយក្រោយក្រុមហ៊ុន Royal Group Life Insurance គឺជាក្រុមហ៊ុនធានារ៉ាប់រងដំបូងគេដែលបានចាក់ឫសយ៉ាងជ្រៅនៅប្រទេសកម្ពុជានិងជាបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន Royal Group ក្រុមហ៊ុន Royal Group Life Insurance បង្កើតឡើងដោយជនជាតិខ្មែរដើម្បីប្រជាជនកម្ពុជាហើយក្រុមហ៊ុនមួយនេះគឺបានការពារសុវត្ថិភាពហិរញ្ញវត្ថុជូនប្រជាជនកម្ពុជាអស់រយៈពេល14ឆ្នាំហើយហើយនៅតែបន្តនៅក្នុងការការពារសុវត្ថិភាពហិរញ្ញវត្ថុសុវត្ថិភាពផ្លូវចិត្តនិងភាពរីកចម្រើននៃក្រុមគ្រួសារកម្ពុជាក្រុមហ៊ុន Royal Group Life Insurance សុវត្ថិភាពថ្ងៃនេះកាន់តែរឹងមាំនៅថ្ងៃស្អែក។